รุณสุดสัปดาห์ทั้งออกนี้มาการ channel YouTube ระบบขยม Investor Lifestyle และขนม channel YouTube ขยมระบบขยมในเยี่ยมปีการในวินิโยคขนมวิสัย Forex หาหนังสต็อกปีออนเจดามในแค่นี้ขยมเป็นปี pair currency นำไปจ่ายรวมแรกในไว้ในขยมยูโรคืนในขนมปี pair นึงปี pair นั่นคือมี Euro USD นึง XAU USD ok អញ្ចឹងយើងមកកន្លែងមើលទាំងអស់គ្នានៅ pair ដំបូងនេះគឺ Euro USD ដែលយើងឃើញថាតាំងពីប្រហែលអាទិត្យមុននេះគឺឃើញថាខ្ញុំសុំលុបបន្តិចយើងឃើញថាតម្លៃនៃការមួយអាទិត្យមុនបាន break through នៃ resistance របស់ trend បាត់ទៅហើយអញ្ចឹងមានន័យថាEuro USD កំពុងតែ form ជាទម្រង់ up trend ឡើងទៅខាងលើបាទដោយវាបានឆ្លងផុតនៅ moving average 200ថ្ងៃនេះអូខេអញ្ចឹងភាគរយនៃការ up trend គឺមានការកើនឡើងដែលយើងឃើញថាមួយខែចុងក្រោយនេះតម្លៃមានការបុកឡើងធ្លាយរហូតដល់ resistance របស់ support របស់ down trend ទៅទៀតបាទអញ្ចឹងអ្វីដែលយើងកំពុងរលែកមើលថ្ងៃនេះផងដែរគឺចំពោះ AUD សំទោស Euro USD យើងឃើញថាខ្ញុំកំពុងរងចាំមើល data តម្លៃហ្នឹងវាអាចប៉ះជាមួយទៅនឹង support របស់ខាងក្រោមនេះអត់ដែលខ្ញុំបានឃើញនេះកន្លែងនេះគេហៅ support បាទបើសិនបានវាប៉ះនឹង support នេះខ្ញុំអាចថាខ្ញុំអាចចូលទីផ្សារហើយនឹង capture នៅ uptrend ខាងលើបាទប៉ុន្តែយើងឃើញថាក្នុងរយៈពេល1ខែមកនេះគឺថាតម្លៃនៃរបស់ Euro គឺថាបុកឡើងទៅលើ uptrend ខ្លាំងមែនទែនដែលអត់ទាន់ចេញជាទម្រង់របស់ high low នៅឡើយទៀតបាទឃើញថារយៈពេល3ខែមុននេះគឺបានតម្លៃចុះថ្លៃបើបុកធ្លាយ moving average 200ថ្ងៃនេះដែលតាម strategy របស់ខ្ញុំគឺថាការបុកធ្លាយហើយរហូតដល់ធ្លាយប៉ុណ្ណេះហើយ retracement ឡើងទៅវិញគឺខ្ញុំអាចបន្ត sell តម្លាក់បន្ថែមតែគួរឲ្យសោកស្ដាយខ្ញុំក៏បាន loss នៅប្រហែល pip ដែរវាជា100 pip នៅក្នុងការ trade មួយនេះបាទជាមិនថ្មីទេយើង trade គឺយើងតែមានខាតមានចំណេញអូខេអញ្ចឹងយើងមកមើលថាតើeuro នៅតែបន្ត up trend ដែរឬទេបាទសំណួរសួរថា euro នៅតែបន្ត up trend ដែរឬទេអូខេអញ្ចឹងមកមើល gold វិញបាទ gold ក្នុងរយៈពេល1ខែមកនេះឃើញថា up ផងដែរក្នុងរយៈពេលនេះបានឡើងមកដល់ប៉ះជាមួយនឹង resistance របស់ support resistance របស់ trend បាទហើយនៅខាងក្រោម moving average នៅឡើយអត់ទាន់បានបុកធ្លាយ moving average 200ថ្ងៃទេ moving average នេះផងដែរគឺគេបង្ហាញអំពីថាតើ trend ចុះឬក៏ trend ឡើងបាទអូខេអញ្ចឹងគេមើលនៅលើខ្សែនឹងកាលណាតម្លៃវានៅខាងក្រោម moving average ចេះគឺថា trend នោះគឺវាចុះបាទអញ្ចឹងបើកាលណាវាបុកធ្លាយឡើងមកខាងលើ moving average ចេះមិនដឹងន័យថា trend នោះវាឡើងអូខេអញ្ចឹងចំពោះការវិភាគរបស់ខ្ញុំឃើញថាមិនចំពោះវាគឺមានន័យថាវាបានបុកធ្លាយចំណុច resistance ដល់ trend បាទប៉ុន្តែមានពីរជំរើសនៅក្នុងចំណុចនេះវាថាបើកាលណាវាបន្តឡើង up trend នោះវាគួរតែបញ្ចេញទានមួយដែលយើងបង្ហាញឃើញថា clear បែបនេះបាទវាច្បាស់បែបនេះមិនន័យថាវាបុកឡើងធ្លាយនេះធ្លាយដែរធ្លាយរបស់ trend resistance ដែរក៏ប៉ុន្តែវាការធ្លាយហ្នឹងវាអត់ទាន់គ្រប់លក្ខណៈនៅឡើយដែលយើងឃើញថាចិត្តមួយទឹកមកនេះវាអត់ទាន់បុកធ្លាយមែនតើនៅខ្លាំងរហូតដល់ចំណុចដែលយើងបានគូនេះបាទនេះអ្វីដែលយើងកំពុងរងចាំបាទអញ្ចឹងចំពោះការ sell ឬក៏ buy ពីពួកខ្ញុំដូចជាមិនទាន់ឃើញច្បាស់ថា sell ឬក៏ buy នៅឡើយទេខ្ញុំរងចាំឃើញថាតើមានទានមួយបុកធ្លាយអញ្ចឹងអត់វាកាលណាមានខ្ញុំនឹងរងចាំរហូតដល់ retracement ចំណុចទី2អានេះគេថា retracement ទី1retracement ទី2ហើយនឹងខ្ញុំអាចចូលទីផ្សារនៅចំណុចនេះអូខេខ្ញុំអាច buy នៅចំណុចនេះក៏ប៉ុន្តែបើអត់មានទេបើកាលណាឃើញទានមួយវែងមកខាងក្រោមចេះអូខេអញ្ចឹងវាជាចំណុចបញ្ជាក់ថាអូខេវានៅតែ follow trend down trend នៅឡើយវាអត់ទាន់បាន break through ទៅជា up trend នៅឡើយទេអូខេនឹងកំពុងរងចាំមើលដែរអូខេអញ្ចឹងខ្ញុំមាន2 pair នេះមកចែករំលែកសង្ឃឹមថានេះជាការបែងចែកនិង
ផ្នត់គំនិតរបស់ខ្ញុំក្នុងការវិភាគនៅលើទីផ្សារអញ្ចឹងយើងត្រូវចាំមើលទាំងអស់គ្នាថាតើផ្សាររបស់ប្រាក់អឺរ៉ូហើយនឹងមាសតើវានឹងមូលទៅទម្រង់ uptrend ឬក៏យ៉ាងណា